ធ្វើការប្រើប្រាស់នៅភាសា translate ឧទាហរណ៍នៅក្នុងភាសាខ្លះយើងអត់ចេះមើលភាសាទេភាសានេះជាភាសាថៃជាភាសាអីផ្សេងៗជាដើមអញ្ចឹងណាអញ្ចឹងឧទាហរណ៍ថាខ្ញុំ refresh មួយទៅបាទអញ្ចឹងយើងអត់ដឹងថាអក្សរហ្នឹងឃើញអក្សរអារ៉ាប់ពីហ្នឹងទេយើងអត់ដឹងទេអញ្ចឹងបានដើម្បីធ្វើការធ្វើនឹងវាបានទីមួយយើងអ្នកគ្នាត្រូវចូលទៅកាន់ Google Chrome របស់យើងមកឧទាហរណ៍ថាខ្ញុំចូលទៅកាន់នេះមួយទៅយើងពាក្យថា more tool យើងពាក្យថា extension ណាហើយអ្នកគ្នាចាប់ដើមចុចលើកន្លែងនេះយកពាក្យថា open Chrome web store ហើយអ្នកគ្នា search មកពាក្យថា Google អូខេអ្នក search មក Google translate ណាបាយ translate មកបានហើយអូខេបន្តមកទៀតអ្នកគ្នាឃើញត្រង់កន្លែងនេះគឺជាយើងមើលផងគឺ offer by translategoogle.com ជាកន្លែងផ្សេងវាខុសពីក្រុមហ៊ុនគ្នាណាហ្នឹងហើយអញ្ចឹងខ្ញុំយកពាក្យថារបស់ក្រុមហ៊ុន Google នេះមកយកពាក្យថា add to Chrome ហើយយកពាក្យថា add extension ណាពេលដែលយើង add ហើយគឺយើងមកមើលត្រង់កន្លែងនេះណាយើងនឹងឃើញនេះវាមកហើយត្រង់នេះអ្នកគេត្រូវ enable មក enable វាឡើងចេញមកហើយ complete បើ develop mode នេះផងណាហើយសួរថានៅណាគឺដែលយើងចូលលុយអមាញ់អញ្ចឹងគឺយើងចូលត្រង់កន្លែងនេះយកពាក្យថា more tool យកពាក្យថា extension មិនអញ្ចឹងណាអ្នកនេះបាទបន្ទាប់ពីនេះបើកហើយយើងចាប់ដើម refresh website របស់យើងមកយើងចាប់ដើម refresh មកគឺវានឹងឃើញត្រង់កន្លែងនេះឃើញទេគេឥឡូវមកហើយយើងអាចបដូរទៅជាភាសាអង់គ្លេសទៅភាសាអីចឹងភាសាអង់គ្លេសមកយើងចាប់ដើមបដូរទៅអង់គ្លេសឃើញទេបាទអញ្ចឹងណាបាទអញ្ចឹងវាអាចជួយយើងបានអញ្ចឹងដូចកន្លែងនេះអញ្ចឹងវាទៅជាភាសាថៃឥឡូវខ្ញុំដូរមកអ្នកថាបាទខ្ញុំ refresh មួយសិនវាអត់ស្គាល់ទេចឹងពេលខ្លះតើយើង refresh ទៅណាឬក៏យើងត្រូវការ restart វាឡើងវិញអញ្ចឹងឥឡូវខ្ញុំសូមធ្វើការ restart វាមកខ្ញុំ copy វាទៅឈ្មោះថា host7plus.com នេះអូខេឥឡូវខ្ញុំសាប់បានភាសាទៀតបាទខ្ញុំថយទៀត host7plus.com មកអូខេឥឡូវយើងចាប់ដើមវាតាមស្គាល់ជួនកាលវាទាមទារយើង restart ម៉ាស៊ីនអីចឹងណាឥឡូវយើងចូលទៅមើល extension បាទយើងវាយឡើងនេះមកដាក់ថា Google អានេះងាកមកហើយបាទចេះយើងបើកហើយបិទឡើងវិញណាហើយយើងអាចចុចលើពាក្យថា detail នេះមកដើម្បីមើលត្រង់កន្លែងនេះយើងដាក់ all មក all អីទាំងអស់បាទនឹងឲ្យចាប់ដើម refresh ដូចគ្នាណាអ្នកគ្នាអាច restart ម៉ាស៊ីនមួយទៅបាទនៅតែអត់មកបើសិនជាអត់មកទេអ្នកគ្នា restart ម៉ាស៊ីនមកហ្នឹងហើយអូខេឥឡូវអត់មកទេហ្នឹងហើយថាតែវាទាមទារយើង restart ម៉ាស៊ីនណាអូខេឥឡូវខ្ញុំសុំ restart ម៉ាស៊ីនមួយសិនណាហ្នឹងហើយពេលយើងធ្វើការ restart ហើយអ្នកគ្នាចូលទៅកាន់បើក browser របស់យើងមកចុះកន្លែងនេះជាភាសាអង់គ្លេសត្រូវទេបាទជួនកាលយើងមិនបាច់ចាំ restart ក៏បានដែរអ្នកគ្នាចុចក្នុងកន្លែងនេះមកនេះយើងឃើញកន្លែងនេះយើងដាក់ pin មកហើយយើងចាប់ដើមទាញវាមកដំបូងឡើយវាអត់ចេញកន្លែងនេះទេប៉ុន្តែនៅពេលយើងចាប់ដើម translate ម្ដងទៅប៉ុន្តែអ្នកគ្នាមុននេះអ្នកគ្នាចូលត្រង់កន្លែងនេះមកនេះខ្ញុំចូលកន្លែងនេះមកហើយយើងមើលតែនេះណានេះ complete មើលកន្លែងនេះគឺយើងយកពាក្យថាមិនmanage extension ណា manage extension ហ្នឹងមកយើងមើលកន្លែងនេះ complete ត្រង់កន្លែងនេះណាគឺយើងបើកត្រង់កន្លែងហ្នឹងហើយកន្លែងនេះយកពាក្យថា all on site ហើយយើងបើកកន្លែងនេះណា allow okay incoming info allow access to file URL យើង allow ទៀត collect error គឺយើង allow ទាំងអស់ណាអូខេបន្ទាប់ពីយើង allow រួចហើយអ្នកនរគ្នាចាប់ផ្ដើមកន្លែងនេះមកយើងចាប់ផ្ដើមតេស្តមួយណាយើងចុចទៅលើវាមកហើយយើងប្រាប់យើងថា translate to this page វានឹងចាប់ផ្ដើមមកកន្លែងនេះអូខេឃើញទេអ្នកនេះមកនេះឃើញទេជិះវាទៅជាភាសាអីគេនេះពីទីទៀតយើងកំណត់ហើយបន្ទាប់មកយើងចុចកន្លែងនេះមួយទៀតគឺវានឹង automatic detect ឡើងត្រង់កន្លែងនេះមកណាឥឡូវយើងយកកន្លែងនេះមកយើងគិតថាអង់គ្លេសដំបូងឡើយជាភាសាអីគេដំបូងឡើយជាភាសា
អារ៉ាប់ដែរតែពេលយើងដាក់ automatic មកគឺនេះវាទៅអូតូម៉ាទិកហើយយើងចាំតិចទៅឃើញមកហើយបានទៅជាភាសាអង់គ្លេសវិញណាហេអង់គ្លេសនេះភាសាអារ៉ាប់ហើយយើង refresh ភាសាទៀតអូខេអត់មានកន្លែង refresh ជួយ F5 ដើម្បី refresh ក៏បានដែរណាបាទទី F5 យើង refresh ដូចគ្នាទេអូខេទៅដល់គេអក្សរអារ៉ាប់ទេអក្សរអារ៉ាប់អក្សរអារ៉ាប់ទេយើងចុចត្រង់កន្លែងនេះមកឬក៏យើងចុចត្រង់កន្លែងនេះហើយយកពេលថា translate this page មកក៏បានដែរអញ្ចឹងវាដូចគ្នាណាវាទៅជាភាសាអង់គ្លេសវិញហើយណាអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងអរគុណច្រើនមែនទែនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះហើយចាប់ពីដើមរហូតដល់ចប់ហើយសម្រាប់អ្នកដែលមកថ្មីសូមកុំភ្លេចជួយ Subscribe ក៏ដូចជាដាក់សញ្ញារូបកណ្ដឹងមួយផងដើម្បីកុំឲ្យរំលងកកខាននៅវីដេអូបន្តទៀតហើយបើសិនជាអ្នកនរគ្នាគិតថាវីដេអូនេះមានប្រយោជន៍អ្នកនរគ្នាអាចជួយ Share ដើម្បីធ្វើការចែករំលែកទៅដល់មិត្តភ័ក្តិបងប្អូនយើងដើម្បីគាត់ដែលមិនបានដឹងគាត់បានដឹងពីគន្លឹះនៃការប្រើប្រាស់នេះផងដែរអរគុណច្រើនជួបគ្នានៅវីដេអូបន្តទៀត